ជាពៅកម្លាំងបុត្រង ជាក្រុមត្រៀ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 មប្រុងព្រៀបប្រកួតគូស្រង King of the Ring គុនខ្មែរគូទី7ដែលជាគូឯកអន្តរជាតិកម្ពុជាអ៊ូប៊ីគីស្ថានទឹកទី1 round 1 បាទលើកទី1 round 1ញ៉ាំភេសជ្ជៈពៅកម្លាំងបុត្រងឆ្ងាញ់ឬជាតិដិតជ្រៅបង្គោលក្រហមនៃព្រះរាជាណាចក្រកម្ពុជាព្រំសំណាងបង្គោលខៀវមកពីប្រទេសបាគីស្ថានបាទហុលពីតាគូនេះតតក្រោមពីព្រំសំណាងមួយជើងសងវិញពីហ៊ុនពីសាយេវមួយដៃរំពុំប្រច័នមួយពីសាយេវតតជើងក្រោមពីហ៊ុនពី ជាត់ក្រោមសាសើពីបាទព្រំសំណាងបាទជាត់ជើងក្រោមមួយជើងទៀតលូកលើពីព្រំសំណាងញាក់ញាក់ជ្រុងជើងសេះចូលទាត់មួយជើងពីបាគីស្ថានព្រៃស្ដាំពីព្រំសំណាងបែកផ្កាត្រីណាបាទទាត់ក្រោមបាទតាចាស់យកយកមកដៃមកបាទហូលវាសាយេវបែកផ្កាត្រីបាទប្រចាក់ប្រចែងបាទមច្ឆាក្លែងខ្លួន បាទមកដៃបាញ់វិញចូលពេញណាតែរបស់ពីណាបាទលោកលើបាទគៀងបាទជ្រុំយើងសេះចូលបាទព្រមសំដាងបាទនោះនោះទាត់មួយជើងទាត់តាមវិញពីហុលវាសាយើងមួយដៃរបស់ព្រមសំដាងអត់ក្រោមផៃលើមួយដៃរបស់ហុលវាសាយើងបាទបាទព្រមបណ្ដាញួលមួយទៀតបាទបាទព្រមបណ្ដាបាញ់មកកុំរត់ហ៎ហ៊ឺហ៊ឺហូមួយបើបែកហើយបាទមួយកែរបស់បាទព្រំណាំបាញ់មិញតាមជួលតាមជួលពីព្រំសំណាងចតជើងក្រោមមកដល់ពីហូតវាស្អីអត់បាទតាមចូលព្រំសំណាងជាប់មួយជើងដល់ព្រំសំណាងជង្គង់កែព្រំសំណាងអត់ត្រូវទ្រូងម្ដាយពីអូបេគីស្ថានកែដល់ព្រំសំណាងចូលជង្គង់មួយទៀតព្រះខុនពីសាឡាអូ 1 បាទ 2 3 4 4 5 5 6 6 7 7 8 8 បុក អូបាទបែកធំណាស់បែកពី3កន្លែងហ្នឹងបាញ់មិញបាទតែរពុំសំណាងមិនធម្មតាបាទតាចាស់ញយញយបាទយប់នេះអត់ញយទេលេងកែងហ្មងបាទអូបាទដល់លោកគ្រូពេទ្យកំពុងតែពិនិត្យមើលសិនបាទព្រោះថាមួយកែងរបស់ព្រំសំណាងបាញ់មិញធ្ងន់ណាស់បាទបាទតែសរសើរមកដល់ដល់បេសានតស៊ូបន្តទៀតបាន ប្រកួតបន្ត continue to fight បាទទស្សនាជាបន្តទៀតញ៉ាំភេសជ្ជៈពៅកម្លាំងត្រឆ្ងាញ់វិជាតិជ្រៅស៊ុបពើបុត្រស៊ុបពើជាតិបាទឆ្ងាញ់លើកពីឆ្ងាញ់មួយចូលអូបាទជាប់ផុតក្បាលបាទបាទជង្គង់កែពុទ្ធណាមណែ 2 បាទបានទឹកទី2បន្តទៀតញ៉ាំភេសជ្ជៈពៅកម្លាំងបុត្រឆ្ងាញ់វិជាតិជ្រៅបាទចាំមើលព្រំសំណាងអាចផ្ដាច់ទឹកទី2បានអត់មួយជើងដល់ព្រំសំណាងណាសងវិញពីអបិសាតយមួយជើងព្រំសំណាងអត់អីបាទតាមឯតាមឯតាមឯហោហ៊ឺបាទអូដូចខ្លាដេញចាប់ចំណៃចឹងបាទទៅទៅហឺហឺមួយជើងព្រំសំណាង អរញាក់ដល់ព្រំតំណាង ឧបសគ្គ បាទ ប្រកួតបន្ត continue to fight បាទទស្សនាជាបន្តទៀតបាទកីឡាករបាទបេកិឋានបាទឈាមពេញភត្រាយបាទចាក់ជើងព្រំតំណាងផ្ដួលខ្លួនខ្លួនឯងបាទទស្សនាជាបន្តអកទៅហើយញាក់ដល់ព្រំតំណាង តាមចូលព្រំតំណាងព្រំតំណាងដេញដេញជួបជឿព្រំតំណាងណែញាក់ញាក់ទាត់ជើងក្រោមពីបែកស្ថានតាមចូលពីព្រំតំណាងព្រំតំណាងទាត់មួយជឿព្រំតំណាងកូនឆ្វេងស្នាមពីបែកស្ថានហុលពីសយេវនៅឆ្វេងឆ្វេងជាប់ជង្គង់បាទយ៉ាកែងព្រំតំណាង ជង្គង់អត់ទាន់បានជង្គង់ផ្ដួលខ្លួនបាត់ទៅហើយបាទញ៉ាំពេលជាក់បើកំណាំត្រឆ្ងាញ់រជាតិជ្រៅបាទហូតវាសយើងស៊ូមែនតើបាទអកែពុំតំណាងចូលម្ដាយពីរដៃរបស់ហូតវាសកែពុំតំណាងកែពុំតំណាងជង្គង់ពុំតំណាងកែពុំតំណាងអូ អត់ខ្ចីទៅមកទៀតវាយទៀតកែព្រំតំណាងស្វិតមែនបាទជង្គង់ព្រំតំណាងអអាយអូយបាទ បូកសន1 2 3 4 4 5 5 6 6 7 7 8 8 បុកប្រគួតបន្តខាងនេះទុំផ្សាយ បាទទស្សនាជាបន្តទៀតបាទបាយតិចហើយបាទក្តោងច្មោះបហូលវាសាយេវមួយជើងបាទកាប់ចានពេញរកព្រំណាំងជង្គង់អស់ជាប់មួយជើងអត់បានហោះទេមួយជើងទៀតអូ អូធ្ងន់ធ្ងរបងប្អូនបាទអាញាកណ្ដាលចូលបាត់ហើយមិនអាចស៊ូជាមួយពួកណាងបានទេបាទបែកធំមែនតើ អូ បែកបាទធំបាទ ណាស់គាត់ធ្វើបានល្អ បែកធំមែនតើបងប្អូនបាទ បាទនិយាយពីថាកាចហ្មងបាទនិយាយទៅលោកមកទេ បាទកាចហ៎ បាទកាច ស៊ូស៊ូមែនតើបែកបែក ចាំន័យថា អាញាកណ្ដាលមិនចប់ទេបងប្អូនបាទមិនអាចបន្តការប្រកួតទេបាទទេបាទខ្លាចខូចកីឡាករ ចូលធ្ងន់ណាស់